ក្នុងសតវត្សទី19របាំព្រះរាជទ្រព្យនេះអាចសម្ដែងសម្រាប់តែព្រះមហាក្សត្រតូចតែប៉ុណ្ណោះគាត់ត្រូវបានអញ្ជើញទៅសំណាក់ដើម្បីទៅគាល់ព្រះមហាក្សត្រកម្ពុជានិងក្រុមរបាំព្រះរាជទ្រព្យផងដែរទាំងនេះបានបង្រៀនខ្ញុំពីកាយវិការដែលខ្ញុំមិនធ្លាប់បានឃើញពីមុន អ្នកនឹងបានឃើញនៅចម្លាក់អប្សរារាប់ពាន់អង្គប៉ុន្តែក្នុងនោះម្ចាស់ស្ត្រីសពព្រះតីផ្ដិតយកអប្សរាមួយអង្គមកធ្វើជាគំរូខ្ញុំរំទិលទី1បំផុតជាអប្សរាចង្វាក់រាំដ៏ល្វត់ល្វន់នៃរបាំអប្សរាក៏មានភាពទាក់ទាញខ្លាំងដែរស្រស់ស្រួលគ្នាតែយើងលើកនេះយើងនឹងធ្វើជារបាំជាកម្មវិធីមួយយើងយកដោយសារចម្លងពីដោយសាររដា 1970ជាមានគំនិតច្នៃប្រឌិតពូខ្លាំងណាស់គឺជាអាស្ដោប្រជាជនមានការរីចម្រើនអញ្ចឹងហើយសិល្បៈក៏មានការរីចម្រើនដែរពួកខ្មែរក្រហមបានបដិទីក្រុងព្រំពេញកំណត់ថាជាការចាប់ដំនៃរបស់អប្រិយក្នុងពេលជិតមុនឆ្នាំ កាត់ខោអាវអញ្ចឹងអត់មានប្រាប់ទៅសិល្បៈឯងពួកពេលណាប្រាប់ទៅសិល្បៈអត់បានគឺវាគេយកទៅបាយចោលហើយសិល្បៈកោខ្មែរគ្រប់ជំនាញប្រហែល 90% ដែលបានបាត់បង់ជីវិតនៅក្នុងរបបប៉ុលពតកាលពីខ្ញុំនៅផ្ទះចាស់គាត់មានរូបថតរបស់សម្ដេចរាជបុត្រីព្រះរាមនរោត្តមផាទេវីពាក្យស្លោកមួយបាននិយាយថា បបធរលុតជាតិរលាយបបធរពុនរាយជាតិខានខាននោះគឺខ្ញុំនៅតែបន្តពួកជីវិតខ្ញុំជាជីវិតដែលអាចស្លាប់ហើយរស់មកវិញប៉ុន្តែសិល្បៈមិនអាចស្លាប់បានទេ